អូខេសួស្តីអ្នកនរគ្នាវិលមកជួបខ្ញុំមកទេពី channel វីដេអូ channel ហ្នឹងឯងអ្នកនរគ្នាថ្ងៃនេះគឺខ្ញុំចង់បង្ហាញប្រាប់ពីលឹះខ្លីមួយដើម្បីចែកជូនទៅដល់អ្នកនរគ្នាតែមុនចែកជូនកុំភ្លេចជួយចុច subscribe ចុចសញ្ញាក៏ដឹងដើម្បីចំណាយចិត្តរបស់ខ្ញុំបើសិនជាពេលចិត្តអូវីដេអូមួយនេះកុំភ្លេចជួយចុច like បងអ្នកមួយផងថ្ងៃនេះគឺខ្ញុំចង់ប្រាប់ពីរបៀបសរសេរ shortcut នៅលើអសររបស់យើងតែម្ដងហ្នឹងឯងអ្នកនរគ្នាអញ្ចឹងខ្ញុំឧទាហរណ៍ឲ្យអ្នកនរគ្នាតែម្ដងឧទាហរណ៍ថាខ្ញុំវិលជាអសរ T គឺវាចេញមកជាលក្ខណៈជា thank you តែម្ដងបើសិនជាខ្ញុំវិលពាក្យអសរ G វាចេញជាលក្ខណៈជា good night តែម្ដងហ្នឹងឯងអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាឆ្ងល់ហើយថាយើងកំណត់នៅកន្លែងណាអញ្ចឹងយើងគ្រាន់តែចូលមកកាន់ setting មកអ្នកនរគ្នាកាន់ setting ហើយយើងយកពាក្យថា general មកgeneral ហើយបន្តមកទៀតយើងយកពាក្យថា keyboard ហ្នឹងឯងអ្នកនរគ្នា keyboard ហើយយើងយកអាកន្លែងពាក្យថា text ទីមកអ្នកនរគ្នា text ហ្នឹងហើយគឺអានេះគឺខ្ញុំបានកំណត់ហើយឃើញអត់អ្នកនរគ្នាអញ្ចឹងបើសិនជាអ្នកនរគ្នាចង់កំណត់អីផ្សេងទៀតអ្នកនរគ្នាគ្រាន់តែចុចអាកន្លែងសញ្ញាបូកខាងលើនេះមកអានេះគឺជាអក្សរដែលយើងចង់ដាក់អញ្ចឹងខ្ញុំដាក់ថាសួស្ដីឬក៏ជំរាបសួរចុះអ្នកនរគ្នាខ្ញុំដាក់ថាជាជំរាបសួរចុះអញ្ចឹងអាខាងក្រោមនេះយើងចង់ដាក់ជាលក្ខណៈអសរឬក៏ពាក្យបែបណាក៏បានដែរអ្នកនរគ្នាយើងដាក់ជាសញ្ញាឧទានមកក៏បានដែរអ្នកនរគ្នាអញ្ចឹងយើងចុចពាក្យថា save មកអញ្ចឹងយើងទៅចុចទាំងអស់គ្នាថាតើវាចេញតើឬទេអញ្ចឹងគឺយើងចុចសញ្ញាឧទានមកអ្នកនរគ្នានេះឃើញអត់អ្នកនរគ្នាគឺវាចេញជាអសរសតខាត់ឲ្យយើងតែម្ដងគឺអបបាក់អីទេអ្នកនរគ្នាអញ្ចឹងគឺខ្ញុំឧទាហរណ៍ឲ្យតែមួយបានហើយកុំឲ្យស៊ីពេលអ្នកនរគ្នាយូរបើសិនជាអ្នកនរគ្នាចង់កំណត់ពាក្យអីណាផ្សេងទៀតអ្នកនរគ្នាអាចកំណត់បានហ្នឹងហើយអ្នកនរគ្នាគ្រាន់តែចុចបូកបូកមកគឺរួចជាការស្រេចហ្នឹងហើយអ្នកនរគ្នាអញ្ចឹងការចែករំលែកខ្លីមានតែប៉ុណ្ណឹងអរគុណដល់ការចូលរួមទស្សនាជួបគ្នានៅវីដេអូក្រោយ